លោកម៉ាក្រុងប្រកាសហាមប្រជាជនមិនឲ្យចេញទៅក្រៅផ្ទះដើម្បីទប់ស្កាត់ការរាលដាលកូវីដ -19 លោកប្រធានាធិបតីអេម៉ានុយអែលម៉ាក្រុងបានចេញមុខថ្លែងសារដោយផ្ទាល់ទៅកាន់ប្រជាជនបារាំងសារជាថ្មីម្ដងទៀតកាលពីយប់ថ្ងៃច័ន្ទជុំវិញវិធានការថ្មីក្នុងការទប់ស្កាត់ការរីករាលដាលនៃកូវីដ -19 លោកប្រធានាធិបតីបារាំងបានប្រកាសឲ្យប្រជាជនទាំងអស់នៅទូទាំងប្រទេសបារាំងស្ថិតនៅក្នុងផ្ទះដោយហាមមិនឲ្យធ្វើដំណើរចេញក្រៅផ្ទះលើកលែងតែក្នុងករណីចាំបាច់បំផុតលោកក៏បានលើកឡើងផងដែរម្ដងហើយម្ដងទៀតថាបារាំងនៅពេលនេះកំពុងស្ថិតនៅក្នុងស្ថានភាពសង្គ្រាមគឺសង្គ្រាមទប់ទល់នឹងមេរោគកូវីដ-19ថ្មីកាលពីថ្ងៃព្រហស្បតិ៍លោកអេម៉ានុយអែលម៉ាក្រុងបានថ្លែងសារដោយផ្ទាល់ទៅកាន់ប្រជាជាតិបារាំងម្ដងរួចមកហើយដោយនៅពេលនោះលោកបានប្រកាសបិទសាលារៀនទាំងអស់នៅទូទាំងប្រទេសចាប់តាំងពីថ្នាក់មត្តេយ្យរហូតដល់សាកលវិទ្យាល័យនៅថ្ងៃសៅរ៍លោកអេដឺហ្វីលីបនាយករដ្ឋមន្ត្រីបានប្រកាសដាក់ចេញវិធានការកាន់តែតឹងរឹងបន្ថែមទៀតដោយប្រកាសបិទហាងលក់ទំនិញនិងទីកន្លែងសាធារណៈទាំងអស់ដែលមិនចាំបាច់ក៏ប៉ុន្តែលោកម៉ាក្រុងបានធ្វើការកត់សម្គាល់ថានៅថ្ងៃអាទិត្យកន្លងទៅនេះប្រជាជនបារាំងជាពិសេសនៅក្នុងទីក្រុងប៉ារីសហាក់មិនរវីរវល់ស្ដាប់តាមអនុសាសន៍របស់រដ្ឋាភិបាលដោយបាននាំគ្នាចេញដើរលេងជុំជុំគ្នានៅតាមទីសាធារណៈដោយមិនខ្វល់ពីការឆ្លងរាលដាលនៃមេរោគកូវីដ-19ថ្មីទាំងការឆ្លងមកខ្លួនឯងនិងការចម្លងទៅអ្នកដទៃហេតុដូច្នេះហើយបានជាលោកម៉ាក្រុងនៅក្នុងសេចក្តីប្រកាសថ្លែងការណ៍នៅយប់ថ្ងៃច័ន្ទបានប្រកាសបិទប្រទេសទាំងស្រុងលែងឲ្យប្រជាជនចេញពីផ្ទះលើកលែងតែករណីចាំបាច់បំផុតលោកម៉ាក្រុងបានបញ្ជាក់ថាគ្រប់កន្លែងទាំងអស់បូករួមទាំងនៅតាមដែនដីនៃសមុទ្រផងការធ្វើដំណើរចេញទៅក្រៅផ្ទះអាចធ្វើតែបាននៅក្នុងករណីចាំបាច់បំផុតតែប៉ុណ្ណោះដោយករណីចាំបាច់ត្រូវចេញទៅទិញម្ហូបអាហារហើយក៏ត្រូវមានវិន័យផងដែរគឺត្រូវឈរឆ្ងាយពីគ្នាយ៉ាងតិច1ម៉ែត្រហើយមិនត្រូវចាប់ដៃគ្នាករណីចាំបាច់ត្រូវទៅពេទ្យករណីចាំបាច់ត្រូវទៅធ្វើការក្នុងករណីដែលការធ្វើការពីផ្ទះមិនអាចធ្វើទៅបាននឹងការចេញទៅក្រៅធ្វើកិច្ចការហើយក្នុងករណីនេះក៏មិនអនុញ្ញាតឲ្យទៅជួបជុំមិត្តភ័ក្តិឬសាច់ញាតិនោះដែរនៅក្នុងសេចក្តីថ្លែងការណ៍នេះលោកប្រធានាធិបតីម៉ាក្រុងក៏បានលើកឡើងផងដែរថាបារាំងកំពុងស្ថិតនៅក្នុងស្ថានភាពសង្គ្រាមគឺសង្គ្រាមប្រឆាំងនឹងមេរោគកូវីដ-19ក្នុងស្ថានភាពនេះលោកប្រធានាធិបតីបារាំងបានសម្រេចលើកពេលនៃការបោះឆ្នោតឃុំសង្កាត់ជុំទី2ដែលក្រុងធ្វើនៅថ្ងៃអាទិត្យក្រោយចំណែកអង្គភាពពេទ្យនាយទាហាននឹងត្រូវបញ្ជូនឲ្យចេញជួយពេទ្យស៊ីវិលនៅតាមតំបន់ដែលកំពុងប្រឈមនឹងកូវីដ-19ខ្លាំងជាងគេហើយក្នុងពេលជាមួយគ្នាលោកម៉ាក្រុងក៏បានប្រកាសផងដែរថាដោយមានការព្រមព្រៀងគ្នាជាមួយនឹងមេដឹកនាំអឺរ៉ុបផ្សេងទៀតចាប់ពីថ្ងៃត្រង់ថ្ងៃអង្គារនេះទៅព្រំដែនរវាងសហភាពអឺរ៉ុបនិងប្រទេសក្រៅអឺរ៉ុបនឹងត្រូវបិទជាបណ្ដោះអាសន្នរយៈពេល30ថ្ងៃចំពោះសហគ្រាសឯកជនវិញលោកម៉ាក្រុងបានប្រកាសពន្យាការបង់ពន្ធនិងវិភាគទានផ្សេងៗទៀតចំណែកឯការបង់ថ្លៃទឹកថ្លៃភ្លើងនិងថ្លៃជួលអាគារក៏ត្រូវផ្អាកជាបណ្ដោះអាសន្នដូចគ្នាដែរចំពោះបំណុលដែលសហគ្រាសជំពាក់ធនាគារហើយដែលដល់ពេលសងក៏ត្រូវលើកពេលសងដោយរដ្ឋជាអ្នកចេញមុខធានាបំណុលក្នុងទំហំទឹកប្រាក់រហូតទៅដល់3000លានអឺរ៉ូលោកប្រធានាធិបតីបារាំងបានសន្យាថារដ្ឋាភិបាលនឹងមិនទុកបណ្ដោយឲ្យក្រុមហ៊ុនបារាំងណាមួយទោះជាក្រុមហ៊ុនធំឬតូចក៏ដោយ
ត្រូវប្រឈមនឹងការខ្សែធនដោយសារតែវិបត្តិ COVID-19 នេះជាដាច់ខាតចំណែកឯប្រជាជនទូទៅដែលត្រូវប្រឈមនឹងការអត់ការងារធ្វើដោយសារតែក្រុមហ៊ុនផ្អាកសកម្មភាពក្នុងកំឡុងវិបត្តិ COVID-19 នេះក៏រដ្ឋនឹងចេញមុខបើកប្រាក់ខែឲ្យទាំងស្រុងផងដែរ។